កំណែកិច្ចការផ្ទះ1ប្រទេសឡាវមានឈ្មោះជាផ្លូវការថាសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវមានផ្ទៃដី 236,800 គីឡូម៉ែត្រការ៉េមានទីក្រុងឈ្មោះវៀងច័ន្ទជារដ្ឋធានី មានព្រំដែនខាងកើតជាប់នឹងប្រទេសវៀតណាម ខាងត្បូងជាប់នឹងព្រះរាជាណាចក្រកម្ពុជា ខាងលិចជាប់នឹងប្រទេសថៃ ខាងជើងជាប់ប្រទេសចិន និងប្រទេសមីយ៉ាន់ម៉ាយ៉ាងម៉េចហើយកូនអ្នកគ្រូជឿជាក់ថាចម្លើយរបស់កូនពិតជាត្រឹមត្រូវដូចអ្នកគ្រូដែរចាអញ្ចឹងអ្នកគ្រូសូមចូលដល់សំណួរទី2នេះគឺជាចម្លើយ2ប្រទេសទីមួខាងកើតមានឈ្មោះជាផ្លូវការថា សាធារណរដ្ឋប្រជាធិបតេយ្យទីមួខាងកើតមានផ្ទៃដី15,007គីឡូម៉ែត្រការ៉េមានទីក្រុងឈ្មោះឌីលីជារដ្ឋធានីចាកូនកូនទាំងអស់គ្នាអ្នកគ្រូជឿជាក់ថាចម្លើយទី2របស់អ្នករបស់កូនក៏ដូចអ្នកគ្រូដែរចាកូនអញ្ចឹងក្រោយពីអ្នកគ្រូទទួលបានកិច្ចការផ្ទះពីកូនហើយអ្នកគ្រូពិនិត្យឃើញថាកិច្ចការកូនផ្ទះរបស់កូនកូនទាំងអស់គ្នាពិតជាត្រឹមត្រូវល្អណាស់ចាកូនកូនកូនអ្នកគ្រូពិតជាឆ្លាតហើយពូកែទាំងអស់គ្នាតែម្ដងចាកូនកូនទាំងអស់គ្នាបន្ទាប់ពីអ្នកគ្រូកែកិច្ចការផ្ទះរួចមុននឹងឈានទៅដល់មេរៀនថ្មីអ្នកគ្រូសូមសួរសំណួររំលឹកមេរៀនចាស់ដល់កូនកូនណាសំណួរអ្នកគ្រូដែលសួរថ្ងៃនេះគឺមានពីរសំណួរសំណួរទី1អ្នកគ្រូសូមសួរកូនថាតើប្រទេសមីយ៉ាន់ម៉ាមានឈ្មោះជាផ្លូវការដូចម្ដេចមានទីក្រុងឈ្មោះអ្វីអ្នកគ្រូជឿជាក់ថាកូនកូនទាំងអស់គ្នាប្រាកដជាឆ្លើយបានត្រឹមត្រូវល្អចាប្រទេសមីយ៉ាន់ម៉ាមានឈ្មោះជាផ្លូវការថាសាធារណរដ្ឋសហព័ន្ធមីយ៉ាន់ម៉ាមានទីក្រុងឈ្មោះរ៉ង់ហ្គូនជារដ្ឋធានីចាកូនកូនអ្នកគ្រូពិតជាឆ្លាតហើយពូកែណាចឹងអ្នកគ្រូសូមចូលដល់សំណួរទី2សំណួរទី2របស់អ្នកគ្រូសូមសួរថាតើប្រទេសឥណ្ឌូនេស៊ីស្ថិតនៅខ្សែស្របនិងខ្សែបណ្ដោយទីប៉ុន្មានអ្នកគ្រូជឿជាក់ថាកូនកូនទាំងអស់គ្នាប្រាកដជាដឹងចម្លើយនៅសំណួរនេះហើយពីព្រោះកូនអ្នកគ្រូសុទ្ធតែឆ្លាតហើយពូកែទាំងអស់គ្នាចាកូនសូមចម្លើយសំណួរទី2ប្រទេសឥណ្ឌូនេស៊ីស្ថិតនៅចន្លោះខ្សែស្របទី8នៃរយៈទទឹងខាងជើងនិងទី11នៃរយៈទទឹងខាងត្បូងនិងចន្លោះខ្សែបណ្ដោយទី95និង145នៃរយៈបណ្ដោយចាកូនអញ្ចឹងសំណួរទី2របស់អ្នកគ្រូត្រូវបានបញ្ចប់ចាអញ្ចឹងអរគុណកូនៗទាំងអស់គ្នាសម្រាប់ការចូលរួមណាមុននឹងអ្នកគ្រូបង្រៀនមេរៀនថ្មីអ្នកគ្រូមានរូបភាពបង្ហាញកូនចូលកូនទាំងអស់គ្នាសង្កេតមើលរូបភាពដោយយកចិត្តទុកដាក់កូនណាចាកូននេះគឺជារូបភាពរបស់អ្នកគ្រូចាកូននៅពេលដែលកូនឃើញរូបភាពហើយអ្នកគ្រូសូមសួរកូនថាតើកូនឃើញរូបអ្វីខ្លះទៅកូនចាកូនកូនទាំងអស់គ្នាប្រាកដជាឆ្លើយថាអ្នកគ្រូកូនឃើញឧបករណ៍ភ្លេងចាកូនចឹងឧបករណ៍ភ្លេងអ្វីខ្លះកូនចាមានឧបករណ៍ដូចជាសូឡូឆាងធំឆាងតូចឆាបស្គរភ្លោះជាដើមចាកូនចឹងឧបករណ៍ទាំងអស់នេះគឺជាឧបករណ៍អ្វីដែរកូនចាកូនក៏ជាឆ្លើយថាអ្នកគ្រូទាំងអស់នេះគឺជាឧបករណ៍ភ្លេងតន្ត្រីសម័យចាកូនឥឡូវកូនទាំងអស់គ្នាអ្នកគ្រូបានបង្ហាញឧបករណ៍ភ្លេងតន្ត្រីសម័យជូនកូនរួចអ្នកគ្រូមានរូបភាពមួយទៀតចង់បង្ហាញជូនកូនកូនណាតោះសង្កេតមើលទៀតកូនណាចាកូននេះគឺជារូបភាពយើងចាតោះកូនក្នុងរូបភាពទី2កូនឃើញអ្វីខ្លះកូនឧបករណ៍អីខ្លះដែរកូនចាកូនកូនទាំងអស់គ្នាពិតជាឆ្លើយថាអ្នកគ្រូកូនឃើញឧបករណ៍តន្ត្រីដូចជាទ្រអ៊ូតាខេស្គរ ស្គរធំនិងខឹមជាដើមចាកូនអញ្ចឹងឧបករណ៍ទាំងអស់នេះគឺជាឧបករណ៍អ្វីដែរកូនចាកូនប្រាកដជាមើលរូបភាពហើយកូនប្រាកដជាឆ្លើយថាអ្នកគ្រូទាំងអស់នេះគឺជាឧបករណ៍ភ្លេងបុរាណខ្មែរអញ្ចឹងកូនដឹងថាថ្ងៃនេះយើងរៀនអំពីអ្វីដែរកូនចាបន្ទាប់ពីកូនមើលរូបភាពទី2ហើយកូនប្រាកដជាដឹងថាថ្ងៃនេះយើងរៀនអំពីឧបករណ៍ភ្លេងប្រពៃណីខ្មែរដូចនេះថ្ងៃនេះអ្នកគ្រូនឹងបង្រៀនកូនអំពីមេរៀនទី1ក្នុងជំពូកទី4ឧបករណ៍ភ្លេងប្រពៃណីចាកូនប៉ុន្តែមុននឹងអ្នកគ្រូបង្រៀនកូនអ្នកគ្រូសូមលើកយកពាក្យកលឹះមួយចំនួនដើម្បីឲ្យកូនយល់កាន់តែច្បាស់នៅអំពីអត្ថន័យនៃពាក្យនីមួយៗអញ្ចឹងនៅពេលកូនយល់ពីអត្ថន័យនៃពាក្យនីមួយៗពេលកូនរៀនមេរៀនទៅកូនឆាប់ចេះឆាប់ដឹងនិងឆាប់យល់ចាកូនតោះរៀនពាក្យកលឹះជាមួយអ្នកគ្រូទាំងអស់គ្នាកូនណានេះគឺជាពាក្យកលឹះរបស់យើងពាក្យកលឹះទី1សម័យចាកូនសម័យមានន័យថាកាលពេលឬវេលាឧទាហរណ៍មនុស្សសម័យថ្មីគប្បីថែរក្សាប្រពៃណីខ្មែរចាកូនអញ្ចឹងចូលដល់ពាក្យកលឹះទី2ពាក្យកលឹះទី2យីកេចាកូនយីកេមានន័យថាឈ្មោះល្បែងមហោស្រពលេងស្រដៀងនឹងល្ខោនឧទាហរណ៍ជីតាខ្ញុំចូលចិត្តទស្សនាការសម្ដែងយីកេតោះកូនទៅពាក្យកលឹះទី3ពាក្យកលឹះទី3លងមានន័យថាជីកឬដាប់ឲ្យកើតជារំលងជាប្រហោងធំឧទាហរណ៍គេលងឈើធ្វើស្គរតោះកូនចូលដល់ពាក្យកលឹះទី4ក្រឡឹងមានន័យថាធ្វើឲ្យមូលដោយគ្រឿងវិលនិងដែកចាក់ឧទាហរណ៍គេក្រឡឹងឆ្លាក់តួស្រឡៃជាក្បាច់កន្ទួតចាកូនឥឡូវចូលដល់ពាក្យកលឹះទី5ពាក្យកលឹះទី5សំនៀងសំនៀងមានន័យថាសូរសំឡេងទឹកសំឡេងឧទាហរណ៍ខ្សែសំនៀងនេះធ្វើអំពីខ្សែនីឡុងចាកូនកូនបានរៀនពីកលឹះត្រួសជាមួយអ្នកគ្រូហើយឥឡូវដើម្បីឲ្យកូនជ្រាបច្បាស់ទៀតអ្នកគ្រូសូមឲ្យកូនអានពាក្យកលឹះជាមួយអ្នកគ្រូ។